បាទវាផ្លូវទៅស្រែបាទតាំងពីស្រែមានទឹកមានស្រូវខៀវខ្ចីហ្នឹងណាបងប្អូនអូយខប់សេរីបងនេះដើមត្រៀលបងនេះនេះដើមត្រៀលកណ្ដាលទីទូចផ្លូវនេះលឺនេះខ្ពស់ណាបងប្អូនទៅយូរយូរទៅវាទាបណែអនុសាវរីយ៍ជីកធ្លាក់ធ្លាក់ធ្លាក់ភ្លឺស្រែឡើងចូលស្រោខ្ទេចស្រោអីច្រើនណែក៏នៅតូចតូចណានេះទឹកហូរពេលខែខ្ជុំមានត្រីបងប្អូននេះទឹកចាស់ចាស់ត្រីតែលោស្ងាត់ដល់ណាបាត់ត្រីណាបោកអូយទេភាពកែវសាបាទនេះស្រះទឹកនៅពងទឹកនៅនេះទឹកគេបើចេញនេះហូរទៅណាចេះតាមឡាយបានហើយមិនស្រះដងវិញនៅទីគូខ្ញុំលូតទឹកលេងទៅលើចុងឆ្វាយចន្ទទីឡូវកាន់ទីកាត់ចោលអានេះទេចកាបងស្រីខ្ញុំគាត់នៅអានេះត្រង់មកហ្នឹង